ជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនិងព័ត៌មានតារានិងកំសាន្តតារាចម្រៀងកញ្ញាវ៉ានីឡាហាត់ប្រាណសម្រោរៀងឲ្យស្លីមត្រៀមខ្លួនចូលវិថីសិល្បៈសាជាថ្មីម្ដងទៀតភ្នំពេញជឿទាក់ថាពុកម៉ែបងប្អូនជាច្រើនបានទទួលជ្រាបដឹងហើយថាកញ្ញាវ៉ានីឡាក្រោយពីផ្អាកអាជីពសិល្បៈរយៈពេលជាច្រើនឆ្នាំពេលនេះបានប្រកាសថាវិលត្រឡប់មកកាន់ក្បាលមីក្រូសាជាថ្មីដោយមិនយូរទេនាងនឹងចេញបទចម្រៀងថ្មីថ្មីឡើងវិញជាស្ដែងអ្វីដែលចាប់អារម្មណ៍ពេលនេះដែលកញ្ញាវ៉ានីឡាកំពុងសម្រុកហាត់ប្រាណសម្រុករៀងឲ្យតូចស្រឡូនក្រោយពីនាងបែកសាច់ត្រលុកត្រលុនកាលពីកន្លងទៅដោយឡែកបាត់មុខពីសិល្បៈច្រើនឆ្នាំវ៉ានីឡាបានហាងថានឹងចូលប្រឡូកវិស័យសិល្បៈឡើងវិញដោយត្រៀមចេញបទថ្មីៗនៅក្នុងពេលឆាប់ៗនេះដែរការលើកឡើងរបស់វ៉ានីឡាបានធ្វើឲ្យអ្នកគាំទ្រជាច្រើនមានការរីករាយជាខ្លាំងយ៉ាងណាមិញកញ្ញាវ៉ានីឡាមិនបានបញ្ជាក់ថានាងចូលផលិតកម្មអ្វីនោះទេជាមួយគ្នានេះដែរវ៉ានីឡាកំពុងព្យាយាមសម្រកគីឡូដែលពេលនេះឡើងដល់ទៅ57គីឡូកន្លងមកមានការសង្ស័យថាវ៉ានីឡាបែកសាច់ជាងមុនដោយសារនាងទើបសម្រាលកូនតែមកទល់ពេលនេះនាងមិនទាន់ចេញមុខបកស្រាយឲ្យបានច្បាស់សម្រាប់អ្នកគ្រប់គ្រងនៅឡើយទេស្របពេលនាងបានបង្ហាញមុខក្មេងប្រុសម្នាក់ដែលមានមុខមាត់ដូចនាងបេះដាក់តួយ៉ាងគេចាំបានថាអតីតតារាចម្រៀងប្រចាំផលិតកម្មភ្លេងរីកອດវ៉ានីឡាបានផ្អាកពីអាជីពចម្រៀងជាច្រើនឆ្នាំក្រោយពីនាងបានមានរឿងរ៉ាវអាស្រូវជាមួយអតីតគូស្នេហ៍បាត់មុខជាច្រើនឆ្នាំតែស្រីស្អាតរូបនេះនៅតែទទួលបានការចាប់អារម្មណ៍ពីអ្នកគាំទ្រដោយសារជារឿយៗនាងតែតែបង្ហើបសំនៀងតាមរយៈការ cover បទចម្រៀងថ្មីៗនៅតែមានការសរសើរថាវ៉ានីឡានៅតែមានសម្លេងពីរោះដូចមុនរីឯរូបសម្រស់របស់នាងក៏ទាក់ទាញផងដែរគ្រាន់តែបាយសាច់ជាមុនប៉ុណ្ណោះសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទសូមកុំភ្លេចជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូនិងព័ត៌មានថ្មីៗជាច្រើនទៀតសូមអរគុណសូមជម្រាបលា